ប្រុសនេះមានន័យថាលោភលន់មែនតែនលោភលន់រឿងអីបងប្អូនណាខាតខ្លាចខាតសេវាដឹកតាមរីឲ្យរៀបកេះឲ្យគាត់ហើយយកដុំសាកអាគុយនៅខាងកោះញែកនៅមណ្ឌលគិរីដុំសាកអាគុយ3ឈុតសៅ4ឈុតណែអញ្ចឹងបានហៅថាខ្លាចខាតហើយលោភលន់បាទលោភលន់លោភលន់មិនសេវាដឹកទាំងអស់តាមរីឯងបាញ់ហើយ51រៀលទៅកោះញែកណែបងគាត់ អរគុណមែនតើណាដុំសាកអាគុយនេះតម្លៃវា10ដុល្លារឯងបងប្អូនហើយសាកបានដល់អាគុយខ្ញុំមើលព័ត៌មានលម្អិតវាដូចជាដល់100អំពែណាបងប្អូននេះព័ត៌មានលម្អិតវានេះនេះខ្ញុំអត់លេខអីព្រោះខ្ញុំវាអត់សូវបើនិយាយពាក្យសាមញ្ញទៅខ្ញុំអត់សូវជំនាញប្រហែលទេបងប្អូនណាខ្ញុំអ្នកលក់ទូរស័ព្ទប៉ុន្តែផ្នែកអាគុយហ្នឹងខ្ញុំអត់សូវច្បាស់ទេប៉ុន្តែខ្ញុំប្រាប់ព្រោះថងត្រង់ខ្ញុំលក់ស៊ីមិនចេះលាក់ទេហើយតម្លៃ10ដុល្លារសាកអាគុយប្រើស្រួលណាហើយ40សោ46មុខនេះតម្លៃតែ5ដុល្លារទេ អញ្ចឹងអឺថាឲ្យខ្ចប់ដៃគាត់ព្រួសព្រួសណាអូនណាអញ្ចឹងអឺឲ្យបងទៅនេះមួយឈុត5ដុល្លារអញ្ចឹងគាត់ទិញទាំងអស់ហ្នឹងឲ្យបងប្អូនណាទាំងអស់7ឈុត7ឈុតនេះតម្លៃដឹកតែមួយរៀលទេណោះបងលើបានរៀបចំឲ្យអរគុណច្រើនមែនតើសម្រាប់បងប្រុសនៅខាងកោះញែក bye bye.